បាទស្អាតទេពុកម៉ែបងប្អូនបាទនេះគឺជញ្ជៀនម៉ូតថ្មីអរគុណដល់អ្នកគ្រូដួងកៅបាទដែលអ្នកគ្រូតែងតែគ្រប់គ្រងនៅស្នាដៃបាទម៉ូតជញ្ជៀនបាទទាំងបន្តោងសាកបាទហើយអរគុណមែនតើសម្រាប់អ្នកគ្រូបាទនេះគឺជាដបងបាទគេហៅថាទឹកខ្មុំពុកម៉ែបងប្អូនណាបាទថ្មទឹកខ្មុំថ្មបុរាណបាទហើយឡោមជាមួយនឹងបាទតឹមដបងតឹមយើងបាទហើយអរគុណសម្រាប់ពុកម៉ែបងប្អូនដែលបានចូលទស្សនាហើយជួយ like share វីដេអូមួយនេះអញ្ចឹងសង្ឃឹមថាបងបងដែលគាត់មាន lot មានអង្កាំថ្មបុរាណដែលរស់ជាងដែលមានទំនុកចិត្តទាំងគុណភាពទាំងស្នាដៃស្រោបបាទ design គឺអត់ឲ្យទាស់ទេពុកម៉ែបងប្អូនអញ្ចឹងគ្រឿងអលង្ការដែលពុកម៉ែបងប្អូនខ្លះគាត់តែងរស់ជាងខ្លាចជាងដោះដូរខ្លាចជាងយកមកទៅអូដូចមែនរបស់ខ្ញុំអត់ទេពុកម៉ែបងប្អូនបាទគឺយើងធ្វើការនេះគឺច្បាស់លាស់ថតវីដេអូត្រឹមត្រូវបានមុននឹងពុកម៉ែបងប្អូនយកមកហ្នឹងយើងមានការថតបានផ្ញើតាម Telegram កុំឲ្យពុកម៉ែបងប្អូនថាទុកជាផុសតាំងណាបាទថាជាងដូរជាងអីគឺយើងច្បាស់លាស់ណាស់បាទហើយអរគុណសម្រាប់ការជួយ share នៅវីដេអូមួយនេះបាទខ្ញុំបាទជាងចម្លាក់ប្រមាណនេះក៏សូមអរគុណសូមជម្រាបលាបាទ